ไอเลื่อนจิงเก้ได้แหละจะไม่เบื่อเบื่อใส่เก้มาสำหรับปรองเอาไม่ปรับคณีมุนกิมตัวให้พองสอนสองสายยุบมันเนี่ยเฟียเฉยเฟียชราเฉยโคสมัยนะก็เต้ายัดซาปีตัดมุนข้าวยัดจัดต่อขู่ฮุลวียัดมุนยืนตัดมุนโคสมัยไอเก้ใส่อีวันชราย้อมมาแล้วตามบอลพูมใจบุญไอที่เกาะย้อมชราเลยนะចូលខ្លួនសំវិញខ្ញុំបងប្អូនគាត់មើលឃើញគាត់ថាកក់យកខ្ញុំទៅជិះនឹងកម្មវិធីគាត់អូអាទិត្យមុនតៃខ្លួនហ្នឹងហ្នឹងហើយអើគ្រាប់ប៉ុណ្ណឹងបានអាភែហ្នឹងអាភែចុះកោសមានឆ្នាំហ្នឹងណា2ឆ្នាំក្រោយគាត់កក់ទុកហើយអូបោះមែនដែរថ្ងៃហ្នឹងគឺមានគេតាក់តងមកខ្ញុំច្រើនណាស់អូមានតាក់តងតាក់តងដែរអឺតាក់តងថាអូយបងជួយចុះណា CS CL ដូចជាអេបដាក់ហើយគេតបវិសានឲ្យទៅវិញហ៎គេមានសារអីគេសារពូម៉ាក់អីហ្នឹងអូបន្តមកគេថាសុំលេខម្នាក់ហ្នឹងបានអត់មានថាហើយអីនេះជាចំណាយទៅខែអីប្រាំហ្នឹងអត់ទេអីច្រើនអីអត់ច្រើនឲ្យតែមានពួកច្រើនពួកច្រើនជីវិតបើថាអ៊ីវិនពូម៉ាក់បាន70,000 60,000គេអសារក៏សម័យគេអសារគេថាខ្ញុំអត់សេរីរឿងខ្មៅគេថាគេថានេះអីមិនតែស៊ីអីគ្នាតែអូម្នាក់ហ្នឹងតែលយគេមើលទៅទៅលបហ្មងតែពេលគេថាមនុស្សយើងអត់អាចច្នៃគ្នាបានទេមកគ្នាយើងឲ្យបានកាច់គ្នាច្រើនទៅតែខ្ញុំថាខ្ញុំបាត់ទូរស័ព្ទភ្លេចលេខយូរស័ព្ទវាបាត់ហើយអីមិនខែជាមួយគ្នាគាត់អញ្ចឹងភ្លេចលេខទូរស័ព្ទអញ្ចឹងស្រុកមកអានេះមិនច្នៃគ្នានេះណាអូយចេញមកឈ្នាននេះហ្មងអាយឲ្យលេខឯងតែមានគឺខំខកកលើកអលោណាគេហ្នឹងអ៊ីមផូសមកសមាចដល់ពេលឲ្យលេខទេម្នាក់នេះក៏ដូចដែរដូចដូចកាត់តែក្បាលចោលដូចដាក់ក្បាល CL ហ្មងតែបាទអញ្ចឹងលោកអូលោកបងខ្លួនមើលឃើញផ្ទះតើអញ្ចឹងអូយចាត់ការខ្ញុំចង់ហើយបដាយកាត់ការចោលបាត់ថាគាត់ខ្មែរអីក៏មានកូនមុខដូចក្រេចុះ CL គេក្រេហ៎ឆ្ងល់នេះមិនតែខ្លួនឡើងគាត់ខ្មែរហ្នឹងស្អាតមែនតាអើមើលហើយជិះមើលឥឡូវជិះមើលឥឡូវមើលខ្លួនស្អាតមែនណាចាញ់មើលស្អាតមកពីរនាក់ហ្នឹងឯងទូរេកខ្លាំងទៅបាទខ្ញុំនិយាយមែនហើយអូយមុំម៉ាញ់នេះកាន់មកគេតែងខ្លួនចឹងចាក់ស្អាតកូនសមាតែងខ្លួនដាក់មួកដាក់អីមកដូចធ្មប់អីពេលលេងអូឆ្នាំថ្មីខ្លួនហើយចុះថ្ងៃហេតុអីហេតុអីបើចូលឆ្នាំថ្មីនាំប្រឹងតែងខ្លួនដើម្បីអីអឺនិយាយទៅឲ្យដាក់កម្មវិធីអល្បីដាក់បីកម្មវិធីដាក់បីខ្លួនឯងដាក់បីខ្លួនឯងដាក់បីខ្លួនឯងទៅពេលយើងលេងខ្លាញ់លលយជិះទៅវាមើលមកស្អាតតាក់ទៀនអញ្ចឹងអាហ្វែច្រើនអត់ឲ្យបងធម្មតាធ្មប់គឺមានរបស់មានអីហ៎ហ្នឹងហើយអានេះយើងអាចជំនួសរបស់ជំនួសឲ្យបានអូយទៅប្រកាយខ្លួនណាបាទអរគុណប្រិមត្តគ្រូទេសជនឥឡូវនេះយើងដល់ពេលដែលត្រូវនាំបងប្អូនត្រឹមមុខមកឆ្នាំឆ្នាំហើយឥឡូវនេះយើងកំពុងតែស្ថិតនៅត្រើយខាងកើតពីស្ពានជ្រោយចំបាបាទហើយអឺប្រហែលជាកន្លែងញ៉ាំមកយើងនៅខាងត្រើយខាងនេះឬមកក៏ត្រូវឆ្លងទៅវិញហើយជិះត្រើយខាងណាគ្នាស្រីគ្នាវិញណាទៅយេយេប្រហែលខាងនេះគេហៅគេស្រីគ្នាអត់ស្គាល់ទេគេនេះស្គាល់តែលេខកើតយើងត្បូងត្បូងហ្នឹងឲ្យស្គាល់ឲ្យច្បាស់ណាពុកពៀចុះនេះរដីនេះណាពៀយុវពៀហុកទឹកពៀដីនោះខាងសមុទ្រនោះគេហៅនេះរដីចំណាំតារារះនេះទឿនេះរដីគឺខាងសមុទ្រពីយប់ពីយប់មិនដឹងដល់ពេលខាងឥសានទៅម្ដុំខាងនំពីយប់ឡើងកន្លែងម្ដុំផ្សារអ៊ីលុធ្រប់អូឆ្កែទៅដល់ណាបងប្អូនយើងទាំងអស់គ្នានៅក្នុងបងប្អូនទៅភ្លក់មុខម្ហូបសប្ដាហ៍ថ្ងៃនេះគឺប្លែកទៀតហើយចាចាប់ដឹងថាមុខម្ហូបខ្វាច់ប្លែកយ៉ាងណានៅហើយនៅហាងម្ដុំណានោះឥឡូវយើងទៅទាំងអស់គ្នាសលេងឡាក់ចាប់ទៅយើងទៅអូឈប់មកហើយយើងនឹងភ្លេចធ្វើអីមួយហីអូយភ្លេចអត់ទេអាអញ្ចឹងងាញ់ហើយលេចមែនអត់ជួយហនឹកសោះអត់ជួយហនឹកសោះអូយគុណសម្បត្តិថ្ងៃហ្នឹងអត់ខ្ញុំជួយថ្ងៃហ្នឹងគុណសម្បត្តិខ្ញុំគាត់ថាយូសើកម្រាមរឿងហ្នឹងតែផ្លិចអាហ្នឹងកាត់លុយឯងយូសើអាហ្នឹងផ្លិចដែរជួយកម្មវិធីយ៉ាមីមីសិនឬបេសកកម្មងាញ់ងាញ់ញើគ្រប់ហ៎អូទៅហ៎ឃើញកន្លែងនេះរេខាភេទអឺអឺស្រោតឡើងស្រោតឡើងអឺគេដាក់មិនគេដាក់មិនអឺអឺហ្នឹងគេហៅខ្ញុំថតថ្លៃហ្មងអឺឥឡូវដាក់ដែរមើលតែមិនគេដាក់មិនដាក់មុខទៅតែហ្នឹងដូចធ្មប់មិនធ្មប់ដាក់លើព្រំក្រហមចឹងអូអានគេគេដាក់គាត់ចឹងគេទៅចេះនេះនេះទួយមិនគេទៅចេះអត់ចឹងគេទៅចេះគេដាក់មួយមួយមួយទៀត
ហើយអានេះគេឈប់ចឹងហើយអានោះសម្រាប់គេស្គងស្គងគេចាប់ចេះហ្នឹងវាថតដល់យើងស្រើចេះអូយកម្ដៅ UV អាប់ស្បែកអូយ UV អនាគតទៅបានគ្រួសារខាងបាទឥឡូវនេះយើងមកប្រំដំមកដល់មួយនេះថាស្វាងារាគឺល្បីថានៅម្ដងនេះគឺមានមុខម្ហូបឆ្ងាញ់ឆ្ងាញ់បាទម្ហូបប្រចាំប្រចាំដែលយើងញ៉ាំគឺថាអេហ្មងបាទប្លែកហ្មងឬថានៅហ្នឹងបើយើងចង់ញ៉ាំពេលព្រឹកក៏ត្រូវថ្ងៃត្រង់ក៏ត្រូវល្ងាចក៏បានបាទល្ងាចក៏បានហ្នឹងណាចាអរគុណមុននឹងជួយជាមួយនឹងការភ្លក់ពីកម្មវិធីយើងអនុញ្ញាតសម្រាប់មួយផ្លែសិនឧបត្ថម្ភធំដោយ Scott Pride ពងលឺចានស្កុតប្រៃផលិតពីសរសៃគុណភាពខ្ពស់ធន់ស្វិតជាមួយបច្ចេកវិទ្យាកម្ចាត់ស្នាមច្រេះស្នឹមពី 3M សម្អាតរហ័សដុសខាត់លឿននិងប្រើបានយូរជាងគេ3ដងស្កុតប្រៃអាចកំបាំងសម្រាប់មេផ្ទះសម័យថ្មីPhase Ice ធ្វើឲ្យអ្នកទទួលបានភាពស្រស់ស្រាយបំបាត់ភាពស្រ័យទឹកនិងបង្កើនកម្លាំងខួរក្បាលរបស់យើងឲ្យសម្រេចបានភារកិច្ចគ្រប់បែបយ៉ាងប្រចាំថ្ងៃភេសជ្ជៈអាយកូឡាអាយរុចិតក្រូចឆ្មានិងទឹកសូដាអាយសគឺជាភេសជ្ជៈសម្រាប់យុវវ័យដែលនាំមកនូវភាពសប្បាយរីករាយនិងស័ក្តិសមសម្រាប់គ្រប់កម្មវិធីទាំងអស់ Ice What the Fun Ovaltine បន្ថែមរសជាតិដ៏ឆ្ងាញ់ Ovaltine Complete Nutrition មានការចូលពូស្មារតីដោះគោ2កែវសម្បូរដោយប្រូតេអ៊ីនវីតាមីននិងសារធាតុរ៉ែសំខាន់សំខាន់ញ៉ាំ Ovaltine រាល់ថ្ងៃដើម្បីសុខភាពរឹងមាំនិងឆ្លៀវវ័យប្រេងខ្យងហៃខ្យូផ្សំឡើងពីអាយស្ទើស្រស់គ្មានប៊ីចេងគ្មានសារធាតុរក្សាទុកមានហៃខ្យូដូចមានចុងភៅនៅផ្ទះសហការឧបត្ថម្ភដោយមីគោកអ៊ីនដូមីមីគោកអ៊ីនដូមីរសជាតិឆ្ងាញ់គ្មានពីរញ៉ាំហើយចង់ញ៉ាំទៀតទំនាក់ទំនងទូរស័ព្ទលេខ023 555 1990ស្វាគមន៍មកជួបគ្នាជាមួយតនក្នុងកម្មវិធីយ៉ាងមានពិសេសរឿងបេសកកម្មឆ្ងាញ់ឆ្ងាញ់ចាំមិនដឹងថាក្នុងភោជនីយដ្ឋានស្វាតារានឹងឆ្ងាញ់យ៉ាងណាទេអេក្នុងឆ្ងាញ់មិនមកម្ហូបទេម្ហូបទេចាំឆ្ងាញ់ណាស់ទេលើកំពុងតែតន្ទឹងរងចាំអូតន្ទឹងរងចាំអរគុណចាំតាមជ័យមក Go បាននៅពីមុខខ្ញុំនេះគេហៅថាមីគោកតែមានឈ្មោះពិសេសហីកោសមាមីកាហាយហេឈ្មោះនេះមីកាហាយចង់ប្រាប់កោសមាឲ្យដឹងកោសមាគាត់ថាគេថាកោសមាកោសមាមីប៉កនេះមីប៉កកោសមាកោសមាមីខ្មៅចាំមើលវិឈ្មោះមីគេអញ្ចឹងមានបណ្ដាមីដាក់មកទៀមដើមហ៎ឥឡូវមើលទៅញ៉ាត់នេះបើគាត់ទឹកសុខខ្មៅបាទអូខេអានេះគេហៅថាមីកូឡាអត់ខុសហើយឈ្មោះនេះបាយឆាអាឆៃអាខ្វក់ឃើញឈ្មោះអត់មានស៊ីទេឈ្មោះនិយាយហ្មងអើខ្ញុំចេះនិយាយទៅជាន់នេះហ្វើសោះគេហៅមីខ្មៅចុះនេះនេះមីនេះមែននេះប៉ក់ស្គាល់ស្គាល់នេះអាហ្នឹងអាហ្នឹងកាទៀវកាត់អាជ្រក់អាជ្រក់ទេហ្នឹងគេហៅថាកាទៀវកាត់គ្មានទេខ្ញុំហៅអាជ្រក់នៅផ្ទះខ្ញុំគឺអាជ្រក់ហ្នឹងកុំហៅកុំហៅតែសង្ជនបាទអរគុណឥឡូវសម្រាប់មីគោកយើងត្រូវលាយគ្រឿងចេះអូហូទឹកជ្រលក់ហៃខ្យូត្រូវតែមានទឹកជ្រលក់ហៃខ្យូបើទឹកហ្នឹងយើងចែកម្ហូបគ្នាដែរដាច់ហ្នឹងអូចែកដាច់ព្រោះម្ចាស់ហាងគាត់ដឹងថាកូនសមាតបានទេគាត់ប្រាប់ថាអូនណៃមកថតហាងបងកំភៃបងឃើញហីសូអូនណៃអាចដែរហូបតាន់កូនសមាអញ្ចឹងបងមកបងចែកម្ចាស់ដាច់ដាច់ហ្មងអូនកំភៃថ្ងៃមីប៉ាក់អវេញុំបាទប៉ាក់មីប៉ាក់អើ
ញ៉ាំបាទនេះប្រហិតត្រីណាប្រហិតត្រីចៀនបាទបាទនេះគឺប្រហិតសាច់គោនេះប្រហិតត្រីចៀនបាទមិនដែរមីប៉ាត់សម្រាប់មីប៉ាត់ចង់និយាយថាមីប៉ាត់នឹងរសជាតិមិនដែរមីប៉ាត់នេះមានរហ័សទៅសាច់មីទន់ចូលជាមួយនឹងសាច់ជ្រាមបាទហើយប្រហិតត្រីប្រហិតត្រីណាបាទវាឆ្ងាញ់ទៀតហ្នឹងក៏មើលឃ្លានហ្នឹងបាទអូផ្លិចបាទមីកូនគេទៅទៅមានទឹកសុបបាទសុបមួយសិនបាទផ្លិចហ៎សុបឆ្ងាញ់ណាស់ចាំខ្ញុំយ៉ាងអស់ចំណឹកខ្ញុំយកសុបបាទបាទនេះគឺប្រភេទគេហៅថាហ្វើបាទឬហៅកាត់ថាមីខ្មៅណាមីសុបខ្មៅមីសុបខ្មៅហ្វើពិសេសបាទហ្វើពិសេសគឺមានសាច់ច្រើនមុខបាទដាក់ត្បូងតលាយដាក់ស្តាយអញ្ចឹងយកចុចចិត្តច្រើនយើងដាក់ទាំងអស់ហ្មងទៅអរេទឹកសុបក្តៅអញ្ចឹងត្រូវនេះអឺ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 អ្នកមកអមហ្នឹងដាក់ទៅកាប់អូខ្លាន់ឆ្ងុយហ្នឹងមកអមហ្នឹងព្រោះហ្វឺឆ្ងាញ់មកអមសុបមិនដែរឌីទឹកសុបប្រឆ្ងាញ់ណាស់ហើយគាត់មានថែមសាច់ថែមអីយ៉ាងទៅគោអាហ្នឹងដាក់ជ្រក់បន្តិចហើយលើកស្វាក់ឡើងវិញហ្មងឆ្ងាញ់ណាស់បាទអរវាអឺវាហ្នឹងដល់វាភ្លក់ញ៉ាំដងនេះពិបាកដែរគាត់សម្អាវាមើលបុកគេបាទយូរយូរអារម្មណ៍បាទខ្ញុំបាញ់មិនមើលទៅមិញក៏ប្រកបតបត់របស់គ្នាហ្នឹងហ្នឹងហើយពូបងនេះខ្ញុំលើកត្រង់ចុះឲ្យដាក់ចំមាត់ហ្នឹងណាតែគាត់ទៅទុកទីណាបាទបាទអូទៅគុំគាត់ឈៀតមកមកគេចូលស្លាក់គេចូលស្លាក់អើយបាទបានញ៉ាំដៅវិញមកឆ្លាតបងនឹងចេះរស់រស់បងមានបើជួយចិត្តទៅថតនំទទួលណាបើក្រៅគេបាយដៃហើយពូម៉ាក់ខាត់ទៅទៀតពូម៉ាក់ងើបឆោតតិចណាពូម៉ាក់ងើបអត់ទៀតឯងសំពុយតិចអត់តែកាន់អ្នកធ្វើសាយឲ្យហ្នឹងអើយព្រោះមានចិត្តណាស់ហ្មងទៅគាត់ខ្លាំងវិញយកចានទៅហ្មងនេះដូរគ្នាហ្មងទៅយកទៅហ្មងតែអាចសុំគុយវិញមកគុយអាគេចែកគ្នាស្មើឯងតដើមលូកលន់ចូលដែនដីគេឲ្យដាក់ឲ្យអត់ពេចអីលើកហត់របស់គេហីយកទាំងអស់ហ្មងហ្នឹងបាទអរគុណថ្ងៃនេះយើងបង្ហាញមីគោក2រសជាតិហើយបងប្អូនដែលចង់បានចិត្តញ៉ាំប្រភេទមីគោកគឺពិបាករញ៉ាំមីគោកគឺទូទៅយើងទៅហាងយើងក៏មកចង់បានមីគោកតែមិនមែនដូចថាមិនមែនជាប្រភពប្រចាំហាងទេតែនៅទីនេះគឺមានមីគោកតែអ្វីដែលសំខាន់មួយទៀតនោះខាងមុខពិសេសជាងគេអ្នកដែលចង់ធ្វើមីគោកមិនបាច់មកហាងធ្វើនៅផ្ទះក៏បាននេះបាទអូគាត់ទេបាទពេលដែលបងប្អូនឮសូមីគោកគឺនឹកឃើញដល់ Indomie ពុសមាគេនេះបាទអូ Indomie គេផ្សាយយេហើយអាហ្នឹងសោះតែ3នាទីឯងហើយគាត់ឲ្យគ្រឿងមកលងាប់មើលឥឡូវខ្ញុំជួយសិនណាអរិយជួនកាលបើសិនមកក្នុងខ្ញុំភ្លក់សិនបើស្ទើរគ្រឿងខ្ញុំខាងទៀតឥឡូវខ្ញុំភ្លក់មើលសិនណាអូខ្ញុំមិនបាច់ភ្លក់អីទៀតទេបានថែមទឹកម្ទេសបន្តិចយើងចាំចាំគេលក់មួយសាច់ទេបាទតែចាប់មកចាប់បាក់ចាប់ឆ្នាំនិយាយទៅរសជាតិនេះគឺមានខ្ទឹមឈ្ងុយតែម្ដងបាទកណ្ដាលហីបាទហ្នឹងហើយមិនដែរឌីបាទចាអ្នកចូលចិត្តមីគោកតាមពិតនេះស្លឹកខ្ទឹមនិងខ្ទឹមបងគឺយើងថែមខ្លួនឯងទៅហើយឈ្ងុយហ្មងមែនទេឌីបាទមិនដែរហ្មងមិនដែរអូកម៉ាលើយបើយើងថែមកាត់ដាក់អីទៅទៀតរសជាតិញ៉ាញ់ហ្មងបានមកមកធ្វើការក
ជាមួយគ្នាណាមីម្ចាស់មានតែខ្ញុំហូបសោះអីបានរបស់ឆ្ងាញ់មកយកមកយកមកស្អកហើយកុំព្រឹងតោះឲ្យប៉ុណ្ណឹងហ៎ស្មៃថោវិញមិនចង់ស៊ីប៉ុណ្ណឹងណាទៅឆ្ងាញ់អត់មកទិញលឹកយឺតឆ្ងាញ់អត់kì ngô kìa nhập ô bánh tiên tí á sụp mũi mũi chơi hang cái thóng nè nắp nè nắp nè mà lấy nhau mà chết nhầm ô bánh tiên này chết nè chui chứ hả ai chụp bạch tóc cái chụp bạch nhô là bánh tiên bà xong ra bóng bó này cho chết mì cô cứ dưới phương nó tè lươn cứ ra mình bạch tà đám nhằm đôi dương đi bà lấy khăn ở Indomie có sponsor mà nè mặc kè mấy đấy đi lên dưới bên mấy vô đã lan ơi đi luôn hơi ấy ngon mặc kè tập ngay ơ bà đấy không ngay không mà đó bà mì nhanh như lót bà tạm phút bởi sân bởi dương nhằm bởi bộ mì đại tạc sốp á cả lón bà dương nghiệm mà nhằm mì cô tới bởi sân bởi dương nơi tiên này cho chất sạch thêm và lái tiết ồ tay dương nhằm mấy nhằm bên sạch ấy bà chắc lúc chứ có chân ngành này bà không nhìn cường mình đây dương thanh quá hết á nâng ngày hết nâng ngày thôi dương à đi mấy nhưng nhằm mấy bông tia ngao để bởi sân dương chiên ấy có chân ngành này bà ôi hay bởi mối tiết sổ thật cuốn đã tiết á sổ hạ bị khổ mốc chùm bó lôi hay mối tiết á bởi sân bầu thô thai này cho chất bà lai mỏng á đạm mà đẹp cho tiết lôi mỏng ញ៉ាំមីតាមរិះយើងហាន់ស្ដើងស្ដើងហើយខ្ញុំជិះមរិះញ៉ាំបន្លែនេះសុកមរិះជិះឲ្យញ៉ាំបានបាទហើយអ្នកចូលចិត្តបាទអរគុណលើយើងបន្តមុខម្ហូបមួយមុខទៀតបាទគឺកាទៀវកាត់បាទអូខេតោះយើងសាកល្បងកាទៀវកាត់ទាំងអស់គ្នាបាទតែប្រសើរកាទៀវកាត់បើសិនជាបងប្អូនចង់ញ៉ាំច្របល់ក៏បានញ៉ាំខ្ចីក៏បានញ៉ាំជ្រក់មួយៗក៏បានបាទតែវាសារយើងលក្ខណៈយើងនេះយើងញ៉ាំច្រលក់ទៅមួយៗទៅបាទខ្ញុំវិញចូលចិត្តញ៉ាំកាទៀវកាត់ពេលរសៀលម៉ោង2ម៉ោង3អីចឹងម៉ោងនោះអត់ញ៉ាំទេម៉ោងនោះក៏ញ៉ាំដែរគាត់នោះអត់ព្រោះយើងចូលចិត្តដែរអូចូលចិត្តដែរទឹកជ្រលក់គាត់ឆ្ងាញ់មិនមែនទេគាត់ទឹកជ្រលក់គាត់ឆ្ងាញ់មែនការដកអូនអូននេះអរិមីអិនដមីមិនឡើយហើយទីឯងអត់ស្បស្បាយហ្នឹងហើយណាហើយចុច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 អូយញ៉ាំញ៉ាំអានេះហ្នឹងអត់សាច់អឺហើយអាខកខកខាងមកអំឡឹងអូមែនទៅយកយកទៅលោកវិញអេគឺឈានចូលដល់បាយឆាគ្រឿងស្រមុតគ្រឿងស្រមុតហ្នឹងគ្រឿងស្រមុតអូខេបាយឆាក្តាមលីគ្រឿងស្រមុតបាទតោះកោសមាមុនគេបាទអូខេបាទបាយឆានេះបើនិយាយទៅអឺរសជាតិយើងមិនបាច់ចាំញ៉ាំមួយទឹកទៅលក់ក្បាលណាព្រោះមើលទៅដូចជាគេលាយគ្រឿងជាមួយនឹងគ្រឿងស្រមុតហើយហើយបាទអូខេចាប្រិមត្តជូតរះ texture ទីអឺឥឡូវនេះខ្ញុំកំពុងតែរៀបចំសម្រាប់ចង់ញ៉ាំអង្គុយក្នុងកន្លែងហ្នឹងបាទ
មានមីបងបងប្អូនជនជាតិកូឡាជនជាតិភាគតិចណាបាទអូ Yes បងជនជាតិភាគតិចអញ្ចឹងគឺដូចជាឆ្កែណាប៉ុតកាទៀវនេះមិនមែនមីយើងហៅកាទៀវតាមូលហេតុណាមកជាដាក់ជនជាតិភាគតិចអត់ទេឈ្មោះកូឡាមីកូឡានេះគឺមីបងជនជាតិកូឡាជនជាតិកូឡាគឺជនជាតិភាគតិចដូចពពុះភ្នងពួយសម្រាយនេះជនជាតិភាគតិចហើយអញ្ចឹងកូឡានឹងក៏ជនជាតិដែរគឺនៅខាងប៉ៃលិនជនជាតិកូឡាដោយសារតែការពីជំនាន់មុនសង្គ្រាមហ្នឹងប៉ាក៏ធ្លាប់នៅប៉ៃលិនហ្នឹងគាត់មានអ្នកចិត្តខាងនៅជនជាតិកូឡាបាទគឺនៅម្ដុំប៉ៃលិនបាទអញ្ចឹងគាត់ស្គាល់ខ្ញុំក៏មានបងប្អូនដែរសាច់ញាតិខ្ញុំនៅម្ដុំអ្នកភ្នាក់ឯងយើងអាហាជនជាតិអីជនជាតិសុកូឡាអូចឹងមិនច្បល់ដូចគាត់សម័យកាត់រស់សុកូឡាចាក់សុកូឡាអញ្ចឹងហ៎ចេញដាក់ក្រុមគ្រួសារសុកូឡាទៅអញ្ចឹងសម័យបើសិនជាកោសមាគឺជានារីប្រៃភ្នំអីមិនអញ្ចឹងហ៎ជនជាតិភាគតិចអីមិនអញ្ចឹងប្រេងភ្នំស្រងបំប្រអរេតែយើងមើលតាមទទួលអីហ៎រឿងជនជាតិភាគតិចអីអ្នកខ្លះគាត់អត់តន់ចេះស្លៀកពាក់អីបាទអរេកូនស្មារតីជនជាតិភាគតិចហ៎ដឹងគេឃើញគេជួបគេឲ្យលុយហ៎ហ្នឹងធានាមិនចឹងគេផ្សេងជនជាតិបាទមុខមានណៅទៀនណាមើងងាយនេះមិនខ្ញុំតាគៀបឲ្យស្គាល់មើលស្អីចេះគ្រឹងគ្រងហ្នឹងគេហៅតាគៀបគ្រឹងគ្រងហ្នឹងស្គាល់ណាគេហៅជើង6នេះជួយល់ហើយតែក៏សម័យមើលអត់ចាញ់សោះតាំងស្គាល់នេះអាចជំនាន់ធ្វើកម្មវិធីស្គាល់បើស្គាល់ពាក់អាកលងខុងចាំមើលទេធ្លាប់ឃើញចាក់រ៉ូបម្ដងតែម្ដងណានោះពាក់រ៉ូបណាមែនតាអូអត់ទេសម័យក៏សម័យបើសិនជាដូចក្នុងវីដេអូដែរផុសហ៎អូគួយបាទជំនឿពាក់តិចគេមកពាក់អាចងពងហ្នឹងហើយថាប្រៃភ្នំហ្នឹងហើយចាំមកថាជីវិតអូបានសុខសម័យគួយលោកនារីនារីដូចគ្នាដែលគាត់មានវិបត្តិខ្ញុំបាទឥឡូវនាងខ្ញុំកំពុងតែពិបាកចិត្តដោយសារអាវក្នុងមួយនោះគឺនាងខ្ញុំបានដើរទិញហើយអាវហ្នឹងគឺមានទំហំធំហាក់ងាយមានទេតែឥឡូវគឺអស់ពីស្តុកហើយអញ្ចឹងនាងខ្ញុំត្រូវស៊ូទ្រាំពាក់អាវក្នុងនោះគឺដដែលកម្មវិធីខ្លួនហូបហ្នឹងមិនកម្មវិធីវិបត្តិស្ត្រីទេយើងមានកម្មវិធីគ្រប់រសជាតិគ្រប់ស្ថាប័នអូហ្នឹងអត់ទៅគ្រប់រសជាតិគ្រប់ទម្រង់គ្រប់បែបបត់ណា All everything Yes Everything Yes Everything Everything យ៉ាងអញ្ចឹងយើងត្រូវគិតយើងត្រូវនិយាយអញ្ចឹងបងប្អូនគាត់ក៏មិនមែនមកព្រួតមកបងណាជួយគាត់គាត់ដឹងអំពីស្ត្រីយ៉ាងណាអញ្ចឹងណាបាទមិនទេគាត់គាត់ស្ដាប់តែគាត់សម័យកម្មវិធីកម្មវិធីអញ្ចឹងចាក់មក12យប់ឯងមិនត្រូវចាក់មក12ថ្ងៃគាត់នៅបង្កក់នេះគឺជាមុខម្ហូបផ្សេងផ្សេងនៅក្នុងស្វាណារ៉ាដែលបង្ហាញជូនលោកអ្នកនៅក្នុងវគ្គនេះវាក្រោយយើងនៅបង្ហាញពីវិធីសាស្ត្រនៅក្នុងការចម្អិនមុខម្ហូបវិញម្ដងកម្មវិធីសូមសម្រាប់ reflection បាទឧបត្ថម្ភធំដោយភេសជ្ជៈ Ice ធ្វើឲ្យអ្នកទទួលបានភាពស្រស់ស្រាយបំបត្តិភាពស្រ័យទឹកនិងបង្កើនកម្លាំងខួរក្បាលរបស់យើងឲ្យសម្រេចបានភារកិច្ចគ្រប់បែបយ៉ាងប្រចាំថ្ងៃភេសជ្ជៈ Ice Cola ឲ្យរសជាតិក្រូចឆ្មារនិងទឹកសូដា Ice គឺជាភេសជ្ជៈសម្រាប់យុវវ័យដែលនាំមកនូវភាពសប្បាយរីករាយនិងស័ក្តិសមសម្រាប់គ្រប់កម្មវិធីទាំងអស់ Ice What the Fun Ovaltine បន្ថែមរសជាតិដ៏ឆ្ងាញ់ Ovaltine Complete Nutrition មានកាល់ស្យូមខ្ពស់ស្មើទៅដោះគោ2កែវសម្បូរដោយប្រូតេអ៊ីនវីតាមីននិងសារធាតុរ៉ែសំខាន់ៗញ៉ាំអូវ៉ាទីនរាល់ថ្ងៃដើម្បីសុខភាពរឹងមាំនិងឆ្លៀវវៃស្កុតប្រៃពងលឺចានស្កុតប្រៃផលិតពីសរសៃគុណភាពខ្ពស់ធន់ស្វិតជាមួយបច្ចេកវិទ្យាកម្ចាត់ស្នាមច្រេះស្នឹមពី 3M សម្អាតរហ័សដុសខាត់លឿននិងប្រើបានយូរជាងគេ3ដងស្កុតប្រៃអាចកំបាំងសម្រាប់មេផ្ទះសម័យថ្មីប្រេងខ្យងហៃខ្យូបសំឡាងពីអូស្ទើស្រស់គ្មានប៊ីចេងគ្មានសារធាតុរក្សាទុកមានហៃខ្យូដូចមានចុងភៅនៅផ្ទះសហការឧបត្ថម្ភដោយមីគោកអ៊ីនដូមីមីគោកអ៊ីនដូមីរសជាតិឆ្ងាញ់គ្មានពីរញ៉ាំហើយចង់ញ៉ាំទៀតទំនាក់ទំនងទូរស័ព្ទលេខ023 555 1990សួស្ដីកុំសាជាថ្មីមកកានកម្មវិធីយ៉ាងមីមីសិនរីបេសកកម្មឆ្ងាញ់ឆ្ងាញ់បាទចា៎មកនេះបានភ្លក់មុខម្ហូបឆ្ងាញ់ឆ្អែតដល់ហ៎ឆ្អែតណៃណៃអូឡើយគាត់ផាត់ឡើងវិញសបកក្លោតកើតអត់ទេមិនអត់ត្រាស់ហ្នឹងទៅច្រឡំមានកូននេះមែនឈរទីមកឈរហើយអានេះធម្មតាធម្មជាតិធម្មជាតិធម្មជាតិឲ្យជារៀងហាងស្វាលារាហើយបងអូយមកឈរឲ្យមើលជំនាញទៅតែស្អីចានេះមកនេះ3-4ខែណាស់បាទមើលនេះតែប៉ានេះដឹងប្រុសដឹងស្រីកូនបើនិយាយពីនេះវិញបាទតែបើទៅចំណុចខាងនេះឲ្យបងប្អូនមកយើងមួយចំនួនណាប្រឹងទៅហាត់ប្រានលេបថ្នាំចម្រោះប្រឹងរត់ណាដើម្បីឲ្យស្គមហើយសួរថាតើព
ពេលដែលយើងកំពុងហាត់ប្រាណយើងពិបាកមែនទេហើយពេលញ៉ាំយើងអត់ប្រមប្រថុយថាខ្លួនឯងអញ្ចឹងហ្នឹងថ្ងៃនិយាយមែនដូចគ្នានេះណាពួកខ្ញុំញ៉ាំហ្នឹងញ៉ាំដើម្បីឲ្យមានកម្លាំងដើម្បីសម្រកទៅមុខខ្ញុំចាក់រົບគេនិយាយថាទាំងអស់គ្នាពងថាឲ្យខ្លួនឯងមានន័យថាហ្នឹងថ្ងៃយើងទាំងអស់គ្នាហ្នឹងខំហាត់តាមពួកខ្ញុំនៅពីមូលហេតុម៉េចបងឯងដឹងហេតុអីបានមនុស្សម្នាក់ម្នាក់តាមពួកគួរស្អប់បំផុតគឺម្ចាស់ហាងរាល់ម្ចាស់ហាងពោជិទីខាងនិយាយមែនបាទធ្វើមហោគុំឆ្ងាញ់ទៅគុំបើកហាងទៅមានអាមានកន្លែងហូបអូស្គងគឺឥឡូវសួរអ្នកខ្លាចដែរបានចេញហូបហាងមិនធាត់ដែរតោះពីសារធាតុមនុស្សកើតមកធាត់មានជំងឺធាត់អញ្ចឹងមិនបន្តកុំកើតមកអញ្ចឹងគឺមិនតែចង់កើតធាត់ទេអត់មានអីតែតុំមែនទេបាទcontrol ការញ៉ាំរបស់ខ្លួនឯងដើម្បីកុំឲ្យពេលយើងធាត់ទៅយើងពិបាកខំទៅតែពេលយើងញ៉ាំមានការញ៉ាំខ្លួនឯងអត់ទេគ្រប់គ្រងការញ៉ាំមានន័យថាយើងញ៉ាំឲ្យល្មមទៅមិនទុកចិត្តខ្លួនឯងឲ្យបានត្រូវគិតថាពេលដែលយើងហាត់ប្រាណពិបាកណាស់ព្រោះហត់លើកដៃលើកដើម្បីឲ្យស្គមចុះពេលយើងញ៉ាំមិនក៏យើងអត់ប្រមខ្ញុំញ៉ាំដើម្បីឲ្យមានកម្លាំងសរោតែវិញបើយើងអត់មានកម្លាំងយើងសរោមិនចាញ់អូយឆ្លាតឌីធម្មតាពេលយើងអត់ដូចម៉េចនិយាយចឹងពេលយើងអត់សូវញ៉ាំយើងសរោគឺយើងអត់សូវញ៉ាំអីអត់សូវញ៉ាំអីអត់សូវមានកម្លាំងទេយើងហាត់ប្រាណហាត់អីដើម្បីសុខភាពល្អហ្នឹងក៏យើងត្រូវការកម្លាំងដែរចុះបើយើងអត់ញ៉ាំមកឆ្អែតហ្នឹងមកយើងមានកម្លាំងសរោអត់ទេតែតាមញ៉ាំហ្នឹងគឺឲ្យញ៉ាំមានន័យថាឲ្យវាល្មមមកសមរម្យមកថោថាឥឡូវយើងប៉ុណ្ណឹងបីប៉ុណ្ណឹងយើងញ៉ាំបាយមួយចានប្រឹងល្មមហើយកុំលើសបងហូបឆ្ងាញ់មាននេះនិយាយពីអារម្មណ៍តែមានជំងឺធាត់បាទដូចខ្ញុំជាមួយលោកប៉េប៉េឌីអត់ទេកុំចូលទាំង3អត់ទាំង3ឥឡូវនិយាយទៅទាំង3ចាញ់ធាត់នៅពេលដែលយើងញ៉ាំហូបឆ្ងាញ់មានអារម្មណ៍ថាញ៉ាំហើយចង់ញ៉ាំទៀតហើយស្ដាយហើយបើសិនជាអត់ញ៉ាំស្ដាយហើយបើសិនជាពិសេសអាទឹកជ្រលក់ដែលយើងលាយឆ្ងាញ់យើងលាយឆ្ងាញ់អីអត់ទេសាច់ហ្នឹងមិនជាជ្រលក់មកនេះយើងញ៉ាំអត់ស្ដាយទេតែអាទឹកជ្រលក់ឆ្ងាញ់ជ្រលក់រហូតជ្រលក់រហូតតែបន្លែក៏ជ្រលក់ឆ្ងាញ់ដែរបន្លែហើយបានប៉ះចឹងមកប៉ះជាមួយនឹងទឹកជ្រលក់របស់យើងហើយជូរទៀតហើយរាល់ពាក្យស្លោករបស់អ្នកធាត់ហ្នឹងបាទញ៉ាំថ្ងៃហ្នឹងស្អែកជប់ញ៉ាំហើយតែញ៉ាំរាល់ថ្ងៃតែថ្ងៃហ្នឹងទៀតទេតែថ្ងៃទៀតចាំស្អែកចាំស្អែកហើយរឿងមួយទៀតគឺស្លោកអ្នកធាត់ហ្នឹងផឹកទឹកក៏ធាត់ដែរអត់ទេលេងទឹកមកក៏ធាត់ដែរឲ្យតែថាឲ្យតែថាឲ្យថាឲ្យតែពោះឆ្អែតដូចថាឥឡូវជប់ឡើងណាតមកហ៊ានហូបអីទេបើទូខ្វាច់ហូបខ្វាត់ទុំនេះអូនឯងមិនយកខ្វាត់ទុំហូបទៅឃើញថាខ្វាត់នឹងវាមានសារជាតិធាត់ទេហូបខ្វាត់ចប់គ្នាមកកាត់ធាត់ជាងមុនទៀតចាំសរៀងមានដល់មកខ្វាត់ដល់មូតាល់ហ្នឹងឥឡូវនេះអត់ទេចាំខ្វាត់ទុំទៀតជារកខ្វាត់ទុំពីណាអត់ទេគឺប្រាប់ទេចាំមិនបើចមែនបើចេះចង់ថាខ្វាត់ទុំនេះយើងញ៉ាំជារូបបាយបានឃើញថាញ៉ាំទៅកុំឲ្យវាធាត់លើដើមមុខនឹងខ្វាត់ទាំងរងថ្ងៃចង់ញ៉ាំកុំឲ្យធាត់ទេញ៉ាំទឹកដោះគោឃើញសាច់ទេហ្នឹងហើយទៅហៅមកណាជុកក៏ល្អក៏សមាធាត់ដែរសើមក advice គេអង្អង្ទៃឆ្អឹងអូយើងញ៉ាំទៅមកអាមុខប៉ោងណាអាពីការចាំចូលទៅបងមិនស្គាល់ចាំវិអូយអូយទៅប៉ាអូននេះទីបាទអរគុណចាស់អត់ទេទៅទាំងណាតាមប៉ុន្តែបើយើងដឹងណាគឺចាប់សំណឹងអត់ទេសម្រាប់អ្នកធាត់ណាជឿខ្ញុំអត់តែសូវញ៉ាំទៅយើងហ្នឹងហើយក៏សូវញ៉ាំអត់សូវឃ្លានទេមានតែខ្ញុំធាត់ខ្ញុំញ៉ាំច្រើនអត់ទេខ្ញុំយកយកយកអ្នកធាត់ខ្លាំងណាស់ទីស្អីមកនេះនោះណាអូចុះឡើយអូថ្ងៃអត់ដែរញ៉ាំបាយទេហ្នឹងអត់ដែរញ៉ាំបាយមានធំជាងយើងទៀតហើយគាត់អត់ញ៉ាំគាត់ថាអូអត់ញ៉ាំមិនតែធាត់មកមើលនិយាយដើមគេសើចតែនិយាយដើមនិយាយដើមទូទួលមនុស្សរកខ្សែរកលៀនទៅគាត់សម្លាញ់មិនចាស់តែគេលឺគាត់សម្លាញ់យ៉ាងអីអាអ្នកសោចពួកឯងខ្ញុំស្គាល់គាត់លីអត់ស្គាល់អញ្ចឹងបាទចុះគាត់សម្លាញ់ខ្លាចធាត់ដល់ថ្ងៃខ្លាចធាត់ហើយខ្លាចទេបើឡើយធាត់អញ្ចឹងខ្លាចចាស់អាយតែធាត់ឥឡូវរៀងមើលខ្លាចធាត់ហ្នឹងទៅនឹងតែធាត់ធាត់ហើយហ្នឹងបាទចាបាទបំលងបញ្ញាកម្មមកមើលផៃចង់ដឹងពីវិធីសាស្ត្រចម្បាត់មុខមហោបនៅក្នុងហាងសនារ៉ាទៅទស្សនាទាំងអស់គ្នាសិនជួយ
បាទបន្តពីបានឃើញការធ្វើម្ហូបតាមពិតស្រួលណាបងនេះស្រួលតែយើងមិនធ្វើដែរឆ្ងាញ់មានហ្នឹងឯងខ្ញុំខ្វាំងគួយមើលចឹងស្រួលឲ្យទៅដល់ពេលមើលវិធីសាស្ត្រធ្វើម្ហូបហើយអ្នកណាគេក៏ថាអូមើលទៅងាយស្រួលតែធ្វើខ្លួនឯងបើធ្វើការអូចាប់ចប់ចាប់ចប់បាទអរគុណនឹងងារមកជួយជាមួយនឹងតំណាងខាងភូមិឋានស្វាណារាយើងបាទស្រួលបងបាទអរគុណណាបាទហាងមិនបើធ្វើម្ហូបឆ្ងាញ់ណាអឺដោយសារអ្នកប្រុសប្រុសពលមានហ្នឹងទៅនៅរូមមួយពិសេសផងគាត់អូអូមកទៅស្រុកក្រៅបាទគាត់នៅរូមនៅស្រុកក្រៅឬមួយក៏មិនដែរគាត់ជាជាតិខ្មែរតែគាត់ក៏នៅស្រុកក្រៅអូចុះមកគាត់មានអឺបើថាមានយូជួយប្រមន្តពិសេសពិសេសមកសម្រាប់ជាជនកម្ពុជារបស់យើងបាទស្រុកក្រៅមិននៅស្ទូងឬអីជាមួយកូនសម័យមែននៅស្រុកក្រៅលើថាគាត់ដូចជានៅប្រាំងបងនៅនៅប្រាំងអូបាទនៅចិត្តរត់ខ្ញុំដែរពលឺគាត់សម័យថានៅស្រុកក្រៅម្ដងម្ដងច្រើនតែបាយអីចឹងតែគាត់ស្មានរត់តាមផ្សេងរត់ទៀតចិត្តរត់រត់អីគេរត់រត់អារត់គូចិត្តតែខ្ញុំអារត់ទីកោបិយន់យើងអញ្ចឹងនិយាយរត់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 ថាមើលគាត់ហែលលោកគាត់វិឆ័យចាប់អារម្មណ៍ហូបណាជាងគេក្នុងពីនេះខ្ញុំចាប់អារម្មណ៍ព្រើព្រើពិសេសព្រើបាទព្រើទឹកស៊ុបមិនមានពណ៌រៀងខ្មៅចឹងហ្នឹងអូសាច់គោស្វាអូសាច់គោស្វានៅពេលដែលធ្វើទៅទឹកខ្មៅបាទអូមើលខ្ញុំទេទឹកខ្មៅដែរសាច់ស្រស់ស្មៃស្រស់សាច់មុខស្រស់ញញឹមស្រស់ចឹងទៅសាច់យើងវាសបល់ចឹងហើយមួយជីវិតហ្នឹងចឹងរហូតទៅអត់ចាំស្រស់ហីនេះមើងងារអ្នកខ្មៅមានបងប្រពន្ធខ្មៅហ្នឹងតិចណាពេលហ្នឹងគេមើងងារគេថាឲ្យនឹងចឹងរហូតមុខស្រស់ឥឡូវចង់ស្រស់ចង់បានមុខស្រស់មុខអូមកថាញ៉ាំមកតាមមុខស្រស់មុខងអឺចាប់ស្រស់វាទុយវាងក់លេងចាប់បានមុនណាបាទស្រស់នៅខ្មៅរហូតមួយទៀតសម្រាប់ Nicola មុននេះបានប្រាប់ទៅគាត់ថាគឺជាមីបបបងប្អូនជនជាតិភេតិចណាហ្នឹងត្រូវឯងអត់ខុសឯណាអូតាប់ប្រត់ច្បាស់ហើយអរេជុំជុំលឺចឹងតែដល់ពេលជុំកាត់គាត់និយាយផ្សេងខ្លាច់ខុសក៏ឲ្យចេះសញ្ជនគាត់ថាឲ្យយើងរូបមន្តយើងបានពីបងប្អូនជនជាតិកូឡាមកឬមួយក៏តកែហាងគាត់ធ្លាប់ទៅជួបជនជាតិកូឡាបាទតកែគាត់ទៅជួបអនុបត្តិខ្លួនឯងអូបាទចាំទៅបានជាមានរសជាតិឆ្ងាញ់តែនឹងហេតុអីកាទៀវបានយើងថាមីវិញទៅឯសាយើងយកអាស័យមីវាសាមញ្ញតែពេលយកកាទៀវវាផ្លាច់ទៅវិញបងបាទអញ្ចឹងមានន័យថាខាងតកែហាងគាត់ធ្លាប់ចុះទៅជួបខាងបងប្អូនកូឡាគាត់យករូបមន្តនឹងមកណាបាទចុះអាស័យមីកាទៀវនោះមិនបានយើងហេតុអីបានយើងហៅមីកូឡាមិនយកអាស័យមីធ្វើឆ្ងល់ដែរទៅឯសាអាស័យមីវាទូទៅវាមានគ្រប់កន្លែងបងអូតែតែយើងយកអាស័យកាទៀវមកទូយផ្លាច់ជួយមិនហៅកាទៀវកូឡាកុំឲ្យបាត់ឈ្មោះដើមគេចុះមិនខ្ញុំគេមិនហៅឲ្យផ្លាច់ទេទៅខ្ញុំទៅមីខ្មៅមីខ្មៅទៅថាខ្ញុំនេះតទៅវាអត់ស៊ីជាមួយមុខសម្បល់យើងខ្ញុំចង់នេះកាទៀវអត់ស៊ីមួយនេះហើយចឹងថាអត់ឆ្លោះសមាឆ្លោយខ្លាចស្រស់បើឈ្មោះស្តៀងទៅថាស្រអែមអាចងាកទៅសម័យអាចអេស្រអែមងាកខ្វាត់ដល់ពេលហៅអេអសអត់ងាកសោះហ្នឹងខ្លួនឯងខ្មៅហើយត្រឹមជួមត្រឹមអីក៏អាចងាកមកវិញស្តៀងស្តៀងសោះគាត់ទៅបាទជននៅក្នុងហាងពេលដែលគាត់យើងញ៉ាំហើយចឹងមានប្រអែមានអីពិសេសប្រចាំហាងមានជាការ៉េមបងមានជាការ៉េមអូនេះនេះឯងថាវិញចោលមិញវិញចោលខ្ញុំព្រៀងព្រៀងមួយថ្ងៃតែចាំមើលកាលណាគេនិយាយអត់ចុះអូនេះការ៉េមណាប្រចាំហាងបាទអូតែនេះហូបមិញមានសុភានេះនេះអូអូនេះណាយកមែនណាអានេះយ៉ាងចឹងនេះអាយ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 អូយតាមពិតស្រួលព្រោះថាយើងធ្លាប់ទិញក្រែមកន្លែងខ្លះគឺយើងសុភីផ្សេងផ្សេងយកកាប់ទិញយកសុភីអត់ទៀតតែនេះស្រួលបើមកគឺពីមិនអីមកទៅជិះញោមមេធីមេធីបាទប្រែមកស្មែមេធីហ្នឹងអឺបាក់គោជ្រក់ហេមេធីចដោះចែកដោះតែដោះគោមកដែរនេះជិះនេះគេខ្ញុំគុកឃីអង្គ្រីមអូបាយស្ទ្រូប៊េរីស្ទ្រូប៊េរីអូខេបាទចឹងមកទីនេះក្រោយពីញ៉ាំអាហារឆ្ងាញ់ៗហើយគឺមានការ៉េមអីយកចាប់ញ៉ាំកូនហ្នឹងមានកូនទៀតមានកូនទៀតអូច្រឡំអូកូនក្រេឌីតនេះនោះទស្សនិកជនថាប្រាមនុស្សប្រហែលនោះមនុស្សព្រឹកខ្លួនតាមលាក់យូរហើយប្រមោះអត់ថានៅកន្លែងបាទអរគុណច្រើនអរគុណដល់ដំណាងហាងដែលបានរៀបចំមុខម្ហូបពិសេសសម្រាប់យើងខ្ញុំចឹងបងប្អូនមកយើងនៅត្រូវការឆ្ងាញ់ឆ្ងាញ់តាមពិតនៅស្វាណារានេះគឺមានទីតាំងចុះពីស្ពានជូចាវ៉ាទៅផ្លូវជាតិលេខ 6A នេះបាទគឺនៅខាងឆ្វេងដៃចិត្តនឹងរង្វង់ដែរទេបាទគឺមានអាហារឆ្ងាញ់ឆ្ងាញ់បាទលុះតាមពីព្រឹកទៅមែនទេលុះតាមពីម៉ោង6ព្រឹកដល់ម៉ោង8យប់អូជួបថ្ងៃណាខ្ញុំជិះកាត់ធ្វើតាណាទៅពងចៅខ្ញុំម៉ោង3ភ្លឺចឹងដាស់ឲ្យលួយមួយថ្ងៃមួយចានយកកាទៀវមួយថ្ងៃហ្នឹងគឺចំណេញបុគ្គលិកគេតានេះសួរសួរដូចអត់ហើយគេលោកគាត់យកគល់យើង
បាទជិះលងាយយើងដូចដល់ម៉ោងម៉ានដែរនិយាយតែពីព្រឹកដល់ម៉ោង8ដល់ម៉ោង8ដល់ម៉ោង8យប់តាប់បានមកកណាត់មិញបានឹកកូនពេកមិនទៅតែសើចងនេះដាក់អារម្មណ៍អត់ខុសជាមួយការងារយូរអីគេយីយេណែអរគុណពីកម្មវិធីរបស់យើងក៏មានកាដូពី Ice What the Fun ជូនដល់ទីឋានស្វាណារាបាទជាជាដែលមានរសជាតិឆ្ងាញ់ជាពិសេសគឺ Scott Bright សម្ភារៈសម្រាប់សម្អាតផ្ទះបាយដែលជាផលិតផលរបស់ក្រុមហ៊ុន 3M មានប្រសិទ្ធភាពក្នុងការសម្អាតបានល្អមានទាំងពងលាងចានមានស្រោមដៃមានកណាត់ជូតផ្ទះបាយអូសម័យនេះហើយទៅទិញកសែងគោយកមកជូតស្អីបាទមិនខត់សោះនឹងក្រៅមានតមកខ្ចប់អីនឹងលួចបានមួយអូអីលួចទៀតយកទៅឲ្យម៉ែអូច្រឡំម៉ែសម័យខ្ញុំប្រុសឯងហ្នឹងសាប់កម្មចឹងយ៉ាងម៉េចកូនកន្លែងមួយដាច់ដុតឆ្នាំពីពណ៌ខ្មៅទៀតម៉ែអានឹងដុតឆ្នាំទេអីដុតឆ្នាំឯងចឹងមកអញទៅងោទៅហ៎ទៅពេលអញឈឺចង្អុកអញក៏សួរថាអាប្រកាច់ណាមានធ្វើដាច់ដុតឆ្នាំឡើងរឹងឈឺចឹងតែអញជឿចង់មកតែសក់អូយដល់ចូលនិយាយដល់ហាញ់កំទីតាមពិតមែនណាឥឡូវបាត់បានឥឡូវក៏សុំមួយទៀតអូចាក៏មានពីផលិតផល High Shoe បាទបាទ High Shoe បាទផលិតផលគ្មានជាតិគីមីក៏ដូចជាគ្មានសារជាតិរក្សាទុកបានយូរបាទតែពិតសំខាន់សម្រាប់ស្ត្រីមានផ្ទះទាំងអស់ដែលគាត់ទៅផ្សាររកទិញផលិតផលសម្រាប់គ្រួសារបើយើងអត់ឬជាទុកដាក់ពីរឿងតូចទៅទេអ្នកខ្លះអាចចាប់អារម្មណ៍បងអ្នកខ្លះជួនកាលទិញសាច់ខ្លះអូខ្លាច់មានជាតិគីមីខ្លះខ្លាច់មានជាតិគីមីតែសម្រាប់គ្រឿងផ្សំដូចជាទឹកហិងខ្យងឬមួយក៏ទឹកប្រទេសទឹកបិញប៉ះអញ្ចឹងគាត់បានគិតដិតដល់ទេយល់អត់បងសិនយើងប្រើផលិតផល High Shoe ក៏សម្រាប់គឺអត់មានជាតិបញ្ជាមានជាតិអីអូល្អបាទអរគុណចឹងសង្ឃឹមថាបងប្អូនមកផ្ទះរបស់នេះដែលទៅផ្សារសូមរត់ទិញទឹកជ្រលក់ High Shoe ទឹកម្ទេសទឹកប្រេងខ្យល់ High Shoe ជួយត្រីខ High Shoe បាទអូត្រីខក៏មានដែរអូវ៉ាន់ទីញ៉ាំមួយកែស្វាតដកគោទីចាអូចាំញ៉ាំណោះញ៉ាំឡើងញ៉ាំណោះ Indomie អត់ទេជួយចែលេងញ៉ាំធ្វើឲ្យសម្លេងដូចនេះIndomie. អរមែនៗ Indomie. មែនប្រកាសលើសម្លេងមួយណាអឡែប្រកាសអាយអាយរហូតចាំចាំមកដល់ហ្នឹង Indomie. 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 អរចាំយើងពួននេះហ្នឹងនិយាយអានេះ Indomie. Indomie. Action ណា Movie bike camera roll action. Indomie. ហើយកុំកាត់ទៅ2មកទៅ2ទៅ2 camera roll action. Indomie.អរគុណអរគុណច្រើនអរគុណមីពីពីបីបាទពីដំណាក់ហាងជួយដល់តែជួយតែតែគ្រប់គ្រងសំជិញបាទខ្ញុំសូមតាមអរគុណដល់ជួយចេញពីពតិជនបានគ្រប់គ្រងពលនិថាស្រងតារារបស់យើងខ្ញុំបាទសូមឲ្យគាត់អាសាមើលចេញវិសានៅនឹងឲ្យបានច្រើននៅខាងនេះសម្បូរដោយផាសុខភាពមកទៅវាតែតាសូមផ្សឹងអនាម័យល្អអូអរគុណបាទរួមហងបាទចង់សាកមុំហូបនេះឆ្ងាញ់សូមជួយមកពលនិថាស្រងតារានេះអាសាខាទីម៉ានហើយបាទខាខាទី2នេះល្បីដល់ថាបើកសាខាមួយទៀតនៅម្ដុំទូកកបាទអញ្ចឹងស្វាណារាគឺជាមួយនេះទេគាត់ថាគាត់ដាច់មានតែជួយគ្រប់គ្រងច្រើនគាត់មកផ្លូវជិះលេខ6ណាបងប្អូនដែលទៅកំពង់ចាមកុំភ្លេចចូលមកប្រេកហ្វាស់នៅស្វាណារាមានមុខម្ហូបផ្លែផ្លែអញ្ចឹងតើបងប្អូនទៅកំពង់ចាមទៅស៊ីមៀបអីចូលញ៉ាំបានបាទបាទបាទអរគុណមកកម្មវិធីបានជិះចូលទីមិនចប់ជួបគ្នាសម្រាប់ក្រោយតាមពេលវេលានឹងម៉ោងទៅដែរបាយបាយ